សូមជូនកំណាព្យមួយបទក្រោមចំណងជើងថាវិនាស3ជាបទបច្ចវត្តស្មូតបែបបរាភវសូត្រជូនជាទីសន្តាប់វិនាសទី1ការស្អប់ធរត្រូវទ្រុងសិលអាស្រូវច្រើនធ្វើបំពេញជាហេតុតនហននឹងជាប្រធាននាំសត្វនើយឲ្យមានក្តីវិនាសពិតវិនាសទី2គឺការគប់មិត្តដែលមានអេគុំនិតអង្សពបុរងគ្មានមេត្តាធម៌នៅក្នុងខ្លួនសង្ឃជាហេតុនៅឯនាំឆ្ពោះវិញ្ញាណជាក់ស្ដែងវិញ្ញាណទី3នឹងលើកសំដែងពីអ្នកអើយនោះឯងខ្ជិលពុំឧស្សាខឹងនិយាយច្រើនពុំខ្វល់ធ្វើការនោះហើយអើយគឺថាហេតុអន់ដល់ធាន